សូមស្វាគមន៍មកកាន់ Channel G Learning and Sharing ទាំងអស់គ្នាថ្ងៃនេះដែលខ្ញុំបាទមានមេរៀនខ្លីមួយដើម្បីចែកម្លែកដល់អ្នកទាំងអស់គ្នាអញ្ចឹងមេរៀនដែលខ្ញុំបានលើកមកថ្ងៃនេះគឺទាក់ទងជាមួយនឹងពាក្យ hear listen to heard and hardly អញ្ចឹងមុននឹងចូលមេរៀនរបស់យើងសូមអ្នកទាំងអស់គ្នាជួយ Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីបន្តទៀតOkay, អញ្ចឹងយើងចូលទៅមេរៀនរបស់យើង Hear and listen to. Number 1, he is the ordinary word to say that something comes to our ears. He is the ordinary word to say that something comes to our ears. អញ្ចឹងមានន័យថា he គឺជាពាក្យសាមញ្ញមួយដែលយើងនិយាយអ្វីមួយចូលមកទៅជារបស់យើង hear មាន come to our ear អ្វីមួយដែលចូលទៅជាយើងគឺ hear អញ្ចឹងភាសាខ្មែរយើងមានតែឮយើងឮអ្វីមួយចូលមកទៅជាយើងអញ្ចឹងយើងប្រើ hear យើងមកឧទាហរណ៍sorry suddenly I heard a strange noise suddenly I heard a strange noise យើង heard មកពីពាក្យ hear នេះគឺជា past របស់ hear យើង heard a strange noise មានន័យថាឮសំឡេងចម្លែកមួយកំពេចនោះខ្ញុំបានឮសំឡេងដ៏ចម្លែកមួយយើងមានថាយើងអាសំឡេងនេះគឺវាចូលទៅជារបស់យើងយើងមានតែឮចឹងអត្ថន័យរបស់ hear ជាភាសាខ្មែរមួយទៀត Can you hear me តើអ្នកឮខ្ញុំទេតើអ្នកឮខ្ញុំនិយាយទេតើអ្នកឮខ្ញុំទេ hear មានន័យថាឮខ្មែរយើងមានន័យថាឮសំឡេងអ្វីមួយចូលទៅជារបស់យើងឧទាហរណ៍មួយទៀត Did you hear the Queen's speech yesterday តើអ្នកបានឮពាក្យសម្ដីរបស់ព្រះមហាក្សត្រនិយាយកាលពីប្រសមមិញទេ Okay, note he is not just in progressive tenses អញ្ចឹងចំណាំពាក្យ here គឺមិនត្រូវបានគេប្រើនៅក្នុងប្រយោគនៅក្នុងការកំពុងបន្តគឺយើងហៅថា progressive ក៏យើងអាចហៅបានថា continuous អញ្ចឹងគឺយើងមិនអាចប្រើបានទេតើតើជាមួយនឹងពាក្យ here Okay អញ្ចឹងចូលមកដល់ listen to ម្ដង Okay number 2 we use listen to talk about concentrating paying attention trying to hear as well as possible We use listen to talk about concentrating, paying attention, trying to hear as well as possible. យើងប្រើ listen គឺដើម្បីនិយាយពីអ្វីមួយដែលយើងផ្ដោតអារម្មណ៍ទៅយកចិត្តទុកដាក់មានតែស្ដាប់ខ្មែរយើងមានតែស្ដាប់អ្វីមួយស្ដាប់ណាម្នាក់ស្ដាប់គឺ listen អញ្ចឹង copy hear មានតែឮយើងពាក្យពីរហ្នឹងគឺវាអត់ដូចគ្នាទេមួយស្ដាប់មួយឮស្ដាប់មានន័យថាយើងយកចិត្តទុកដាក់ស្ដាប់អ្វីមួយស្ដាប់ណាម្នាក់កំពុងនិយាយយើង listen អញ្ចឹងយើងមើលឧទាហរណ៍ I heard them talking in the next room but I didn't really listen to what they were saying I heard them talking in the next room but I didn't really listen to what they were saying ខ្ញុំបានឮពួកគេកំពុងនិយាយនៅបន្ទប់ជាប់គ្នាប៉ុន្តែខ្ញុំពិតជាមិនបានស្ដាប់នៅអ្វីដែលពួកគេកំពុងនិយាយនោះទេ listened ឧទាហរណ៍មួយទៀត You have to listen to me while I am saying You have to listen to me while I am saying អ្នកត្រូវតែស្ដាប់ខ្ញុំខណៈពេលដែលខ្ញុំកំពុងនិយាយអញ្ចឹងនៅពីក្រោយ lesson បើសិនជា noun ឬក៏សព្វនាមអីនៅពីក្រោយវាគឺយើងត្រូវដាក់ to អញ្ចឹង
to me to ស្អីមកចឹងបើសិនវាប្រើជាមួយនឹងនាមឬក៏សព្វនាមត្រូវតែមានធ្នាក់ to ជាប់ជានិច្ច Okay, note. We use listen when there is no object and listen to before an object. ចឹងគេឲ្យយើងចំណាំយើងប្រើ listen នេះអត់មាន to ទេ listen នៅពេលណាដែលអត់មានកម្មបត្តិអញ្ចឹងបើសិនយើងប្រើ listen or to នៅពេលដែលអត់មានកម្មបត្តិ listen to before an object listen to យើងប្រើនៅពីមុខ object មានន័យថាកម្មបត្តិអញ្ចឹងយើងមើល compare មកគេ listen not listen to អញ្ចឹងបើសិនជាវាប្រើនៅម្នាក់ឯងបែបហ្នឹងគឺអត់មានប្រើ to ទេអញ្ចឹងដាក់សញ្ញាសួរមកជាការស្រេចអញ្ចឹង listen not listen to អញ្ចឹងមិនប្រើ listen to ទេអញ្ចឹងគឺប្រើ listen អត់មាន to មួយទៀត listen to me not listen me អញ្ចឹងបើសិនជាយើងដាក់សព្វនាមឬក៏នាមឬក៏កម្មបត្តិអីមួយគឺយើងត្រូវប្រើ to យើង listen to me listen to you listen to her listen to him អញ្ចឹងមកអញ្ចឹងបើសិនជាយើងប្រើ listen to ប៉ុន្តែបើសិនជាយើងចង់ប្រើ listen នៅម្នាក់ឯងអត់មានកម្មបត្តិអីក្រៅវាទេយើងប្រើ listen without to listen អូខេអញ្ចឹងកន្លែងនេះគឺគេឲ្យយើងកប់ចំណាំតើតងជាមួយនឹងការប្រើ listen ឬក៏ listen to ចឹងបើសិន listen to គឺត្រូវ plus ជាមួយនឹង object ប៉ុន្តែបើសិន listen គឺអត់មានត្រូវការ object ទេអញ្ចឹងយើងចូលដល់តើតងជាមួយនឹង hard និង hardly ម្ដងអូខេអញ្ចឹង number 1 hard can be an adjective or an adverb hard can be an adjective or an adverb អញ្ចឹងតើតងជាមួយនឹង hard គឺវាអាចមានឋានៈពាក្យពីរអាចជាគុណនាម adjective គុណនាមអាចជា adverb គុណកិរិយាអញ្ចឹងចំណាំយើងមើលមិនដឹងថាវាជាគុណនាមយើងមើលយើងមិនដឹងថាជាគុណកិរិយាអញ្ចឹងយើងមើលឧទាហរណ៍ it's a hard job it's a hard job អញ្ចឹង adjective យ៉ាងម៉េច adjective គឺយើងប្រើដើម្បី modify ទៅលើនាមអញ្ចឹងយើងមើល it's a hard job អញ្ចឹង job គឺជានាមអញ្ចឹង hard job អញ្ចឹង hard កន្លែងនេះគឺជាគុណនាមអញ្ចឹងវាបញ្ជាក់ន័យឲ្យ job អញ្ចឹង hard មានន័យថាលំបាកគុណនាមមានន័យថាលំបាក it's a hard job វាគឺជាការងារដ៏លំបាកមួយអូខេឧទាហរណ៍មួយទៀត this is very hard print this is very hard print អញ្ចឹង hard ទី2ក៏ជាគុណនាមដែរអញ្ចឹងយើងមើលមិនដឹងថាវាជាគុណនាមគឺដោយសារតែមាននាមនៅពីក្រោយវា modify ទៅលើ print ហ្នឹងយ៉ាងម៉េចអញ្ចឹង hard ទៅនេះគឺអត្ថន័យរបស់វាជាភាសាខ្មែរមានន័យថារឹងមិនពិបាកទេមានន័យថារឹង this is a very hard print ឧទាហរណ៍មួយទៀត you have to work hard you have to work hard អញ្ចឹង hard ទី3គឺជា hard adverb យើងមើលមិនដឹងថាវាជា adverb យើងមើលទៅលើកិរិយាសព្ទនេះ work អញ្ចឹង verb អញ្ចឹងកិរិយាសព្ទគុណកិរិយាគឺយើងប្រើដើម្បី modify ទៅលើ verb គុណកិរិយាខ្លួនវាចិត្តប៉ុន្តែ work ទៅនេះគឺកិរិយាអញ្ចឹង work យ៉ាងម៉េចគឺ work យ៉ាងខ្លាំងអ្នកត្រូវតែខិតខំធ្វើការឲ្យខ្លាំងឧទាហរណ៍មួយទៀត hit it hard hit it hard អញ្ចឹង hard ទី4ក៏ជា adverb ដែរអញ្ចឹងវា modify ទៅលើ hit នេះ hard ខ្លាំងមួយទៀត he always studies hard he always studies hard អូខេ hard កន្លែងនេះក៏ជា adverb ដែរអញ្ចឹង hard គឺវាបញ្ជាក់ន័យឲ្យ study chứ study យ៉ាងម៉េច study យ៉ាងខ្លាំងគាត់តែងតែខិតខំប្រឹងរៀនយ៉ាងខ្លាំងយើងទៅតងជាមួយនឹង hard អញ្ចឹង hard មាន part of speech ពីរអាចជាគុណនាមអាចជា adverb អញ្ចឹងយើងដឹងគឺអាស្រ័យទៅលើការប្រើរបស់យើងនៅក្នុងប្រយោគអូខេអញ្ចឹង number 2 ទៅតងជាមួយនឹង hardly hardly is an adverb it means almost no or almost not អញ្ចឹង hardly គឺជា adverb
we mean alternator almost no ឬក៏ almost not យើងស្ទើរតែគ្មាននិយាយថាស្ទើរតែគ្មានយើងមានបន្តិចបន្តួចស្ទើរតែអត់តែម្ដងនេះជាឧទាហរណ៍ he hardly works at all he hardly works at all យើងមើលនៅក្នុងវងចប់គេបញ្ជាក់បញ្ចូលបន្ថែម he does very little work យើងគាត់ស្ទើរតែមិនបានធ្វើការតបសោះធ្វើតែធ្វើតិចតួចបំផុតបើសិនយើងប្រើ hardly ចឹង hardly គឺជា adverb ចឹង we modify ទៅលើ works he hardly works at all គាត់ស្ទើរតែមិនបានធ្វើការតតែសោះ he doesn't very little work ចឹងគាត់បានធ្វើការតិចតួចណាស់ឧទាហរណ៍មួយទៀត I've got hardly any money I've got hardly any money ខ្ញុំស្ទើរតែគ្មានលុយខ្ញុំស្ទើរតែគ្មានលុយចឹងបើ hardly គឺមានន័យថា almost not ចឹងស្ទើរតែគ្មានចឹងមានតិចតួចបំផុតចឹងតើទៅជាមួយនឹង hardly he knows hardly anything about geography គាត់ស្ទើរតែមិនដឹងអ្វីទៅសោះអំពីភូមិសាស្ត្រយើងទៅជាមួយនឹង hardly ចឹង hardly គឺតាពីវាជា adverb មានន័យថា almost no ក៏ almost not អូខេចឹងមេរៀនថ្ងៃនេះគឺមានតែប៉ុណ្្នឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងដឹងពីរបៀបនៃការប្រើពាក្យទាំងអស់ហ្នឹងអូខេជួបគ្នានៅវីដេអូបន្តទៀត